បាទសួស្តីប្រិមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញជូនលោកអ្នកអំពីកីឡដ្ឋានខេត្តស្វាយរៀងដែលជាទឹកដីរបស់ក្រុមបាល់ទាត់ព្រះខណ្ឌរាជស្វាយរៀងជើងឯកលីគកំពូលកម្ពុជារដូវកាល2019បាទពាក់ព័ន្ធទៅនឹងកីឡដ្ឋានស្វាយរៀងក៏ដូចជាក្រុមបាល់ទាត់ព្រះខណ្ឌរាជស្វាយរៀងដែរមានទស្សនិកជនមួយចំនួនគាត់ងឿងឆ្ងល់ថាហេតុអីបានជាព្រះខណ្ឌរាជស្វាយរៀងដែលមានទឹកដីផ្ទាល់ខ្លួននៅកីឡដ្ឋានខេត្តស្វាយរៀងបែរជាលេងពាន AFC Cup ប្រើពហុកីឡដ្ឋានជាតិទៅវិញបាទពាក់ព័ន្ធនឹងករណីនេះខ្ញុំក៏នឹងជម្រាបជូនពីមូលហេតុផងដែរប៉ុន្តែជាដំបូងខ្ញុំសូមនាំអារម្មណ៍លោកអ្នកមើលទិដ្ឋភាពទូទៅនៅកីឡដ្ឋានខេត្តស្វាយរៀងជាមុនសិនបាទកីឡដ្ឋានស្វាយរៀងនេះគឺមានទីតាំងស្ថិតនៅក្នុងបរិវេណកីឡដ្ឋានខេត្តស្វាយរៀងតែម្ដងបាទកីឡដ្ឋានស្វាយរៀងត្រូវបានសម្ពោធប្រើប្រាស់នៅក្នុងឆ្នាំ2015ហើយព្រះខណ្ឌរាជស្វាយរៀងគឺជាម្ចាស់គម្រោងសាងសង់កីឡដ្ឋាននេះនៅលើដីស្តាតខេត្តបាទគឺនៅលើដីរបស់រដ្ឋនៅក្នុងខេត្តស្វាយរៀងបាទកីឡដ្ឋានខេត្តនីមួយៗនៅទូទាំងប្រទេសបាទរួមទាំងពហុកីឡដ្ឋានជាតិនៅភ្នំពេញផងគឺសុទ្ធតែជាកម្មសិទ្ធិរបស់ក្រសួងអប់រំយុវជននិងកីឡាមានន័យថាគឺជារបស់រដ្ឋបាទហើយកីឡដ្ឋានខេត្តនៅតាមខេត្តនីមួយៗបាទគ្រប់គ្រងផ្ទាល់ដោយមន្ទីរអប់រំយុវជននិងកីឡានៅតាមបណ្ដាខេត្តទាំងនោះហើយដូចដឹងស្រាប់ហើយមន្ទីរអប់រំយុវជននិងកីឡាគឺជាចំណុះរបស់ក្រសួងអប់រំយុវជននិងកីឡាបាទសម្រាប់កីឡដ្ឋានខេត្តស្វាយរៀងនេះបាទក្លឹបកីឡាបាល់ទាត់ព្រះខណ្ឌរាជស្វាយរៀងបានទទួលសិទ្ធិដើម្បីវិនិយោគលើលក្ខណៈជួលបាទជួលដីកីឡដ្ឋានខេត្តបាទដើម្បីសាងសង់ឲ្យមានកីឡដ្ឋានស្អាតបាទមួយបាទសម្រាប់ទទួលការប្រកួតបាល់ទាត់នានាហើយកីឡដ្ឋានខេត្តស្វាយរៀងនេះធ្លាប់រៀបចំការប្រកួតអន្តរជាតិមួយអំឡុងពេលទើបតែធ្វើឲ្យថ្មីថ្មោងបាទគឺកាលពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2015បាទកីឡដ្ឋានខេត្តស្វាយរៀងនេះដែលមានស្មៅធម្មជាតិបាទបានទទួលការប្រកួតមិត្តភាពរវាងក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាទល់នឹងក្រុមជម្រើសជាតិអុយ22សិង្ហបុរីបាទដោយកាលនោះក្រុមកម្ពុជារបស់យើងបានឈ្នះ3-0ជុំវិញចំណុះនៃកីឡដ្ឋានខេត្តស្វាយរៀងនេះបាទកៅអីជ័រដែលប្រិមិត្តឃើញនៅខាង Grand Stand បាទនៅខាងកន្លែងអង្គុយធំដែលមានដបូលមានកៅអីត្រឹមត្រូវនឹងបាទគឺអាចផ្ទុកទស្សនិកជនបាន1350នាក់បាទប្រិមិត្តឃើញពេលខ្លះគិតថាគួរតែដាក់បានច្រើនជាងហ្នឹងប៉ុន្តែតាមពិតដាក់មិនបានច្រើនប្រមាណទេសម្រាប់ Grand Stand កន្លែងមានកៅអីជ័រដែលមានដបូលបាញ់មិញហ្នឹងព្រោះយើងរាប់តាមចំនួនកៅអីបើសិនបើអត់ដាក់កៅអីមនុស្សមកអង្គុយយោអាចដាក់បានច្រើនជាងនេះប៉ុន្តែនៅពេលដែលដាក់កៅអីចូលទៅគឺស៊ី space អស់ច្រើនដែរអញ្ចឹងកៅអីនេះគឺតែ1350កៅអីទេចំណែកឯកៅអីដែកដែលថែមកខាងនេះដែលប្រិមិត្តឃើញហ្នឹងគឺអាចផ្ទុកទស្សនិកជនបាន800នាក់បាទអញ្ចឹងសរុបទៅទាំងកៅអីដែកទាំងកៅអីជាន់នៅខាង Grand Stand បាទពីរខាងហ្នឹងគឺបាន2150នាក់ដែរបាទក៏ប៉ុន្តែនៅក្នុងកីឡដ្ឋានខេត្តស្វាយរៀងនេះបាទជាទូទៅជាមធ្យមមានអ្នកចូលទស្សនាផ្ទាល់ចន្លោះពី2000ទៅ2500នាក់បាទគិតជាមធ្យមណាបាទព្រោះនៅពីរខាងទៀតដែលអត់ទាន់មានកន្លែងអង្គុយត្រឹមត្រូវហ្នឹងគឺទស្សនិកជនអាចចូលទស្សនាបានដោយឈរបាទឈរជុំវិញទីលានអញ្ចឹងទៅបាទហើយកម្រិតខ្ពស់បំផុតបាទចំនួនទស្សនិកជនដែលចូលទស្សនាផ្ទាល់ហ្នឹងគឺ
ដល់ទៅ4000ទៅ5000នាក់ណាបាទសម្រាប់ចំនួនខ្ពស់បំផុតនៅក្នុងកីឡដ្ឋានខេត្តស្វាយរៀងណាបាទដោយពួកគាត់ឈរមើលបន្ថែមនៅខាងដែលអត់ទាន់មានកន្លែងអង្គុយបាទបើខាងកៅអីដៃនេះដាក់បានតែ800នាក់ទេហើយខាងកៅអីជាន់នៅ Grand Stand បាទគឺ1350នាក់បាទជាមធ្យមអ្នកចូលទស្សនាផ្ទាល់គឺ2000ទៅ2500នាក់ជាមធ្យមបាទបាទសម្រាប់កៅអីដៃនេះនៅកីឡដ្ឋាន OSN ក៏ប្រើដែរបាទតែគេមាន3ជ្រុងនៅជុំវិញ Grand Stand បាទនៅជុំវិញកន្លែងមានកៅអីអង្គុយអានៅកីឡដ្ឋានខាងស្វាយរៀងទើបតែមានមកខាងនៅឡើយទេមានប្រិមិត្តមួយចំនួនក៏ចោទជាសំណួរថាតើប្រកាសរីស្វាយរៀងមានគម្រោងសាងសង់កន្លែងអង្គុយថែមអត់បាទមានបាទនិយាយអំពីគម្រោងគឺមានជាធម្មតានៅពេលដែលគេធ្វើអ្វីមួយគេមាន Master Plan បាទគេមានផែនការមេរបស់គេប៉ុន្តែអាស្រ័យតាមថវិកាដែលមានជាក់ស្ដែងដែរបាទប្រសិនបើមានច្រើនធ្វើបានច្រើនប្រសិនបើមិនទាន់មានលទ្ធភាពគ្រប់គ្រាន់ទេក៏ធ្វើបន្តិចម្ដងបន្តិចម្ដងតាមលទ្ធភាពដែលកំពុងតែមានបាទមិនទាន់អាចធ្វើអីច្រើនបានលើនេះនៅឡើយទេប៉ុន្តែបើនិយាយពីគម្រោងគឺមានបាទមានគម្រោងសាងសង់កន្លែងអង្គុយព័ទ្ធជុំវិញបាទហើយមានគម្រោងសាងសង់កង់ទីនកន្លែងផ្សេងៗមួយចំនួនទៀតបាទប៉ុន្តែស្ថិតនៅក្នុងផែនការមេបាទមិនទាន់ត្រូវបានសាងសង់ពេញលេញនៅឡើយទេបាទដូចកលដ្ឋានវិសាខាអញ្ចឹងប្រិមិត្តឃើញហើយបាទទើបតែសាងសង់កន្លែងអង្គុយថែមមួយជួរទៀតបាទតែគម្រោងគេមានជាបន្តបន្ទាប់បាទគាត់ថាมันទាន់ធ្វើហើយក្នុងពេលតែមួយម្ដងរួចរាល់ 100% នោះទេបាទបាទរចនាសម្ព័ន្ធនៅក្នុងកលដ្ឋានខេត្តស្វាយរៀងបាទក្រៅតពីកន្លែងអង្គុយដែលប្រិមិត្តបានឃើញមាន2ជ្រុងបាទខាង Grand Stand ដែលមានបំពាក់កៅអីជ័រហើយនិងខាងកៅអីដែកនេះបាទក្រៅពីនេះនៅមានដូចជាបន្ទប់ទឹកបាទមានបន្ទប់ផ្លាស់សម្លៀកបំពាក់សម្រាប់ក្រុមម្ចាស់ផ្ទះនិងក្រុមភ្ញៀវបាទមានបន្ទប់អញ្ញាកណ្ដាលមានបន្ទប់ពេទ្យបាទសងខាងហើយនិងបន្ទប់ការិយាល័យរដ្ឋបាលបាទក៏ដូចជាបន្ទប់សម្រាប់សម្របសម្រួលជាមួយស្នងការការប្រកួតហើយនិងអ្នកវិតម្លៃអញ្ញាកណ្ដាលក៏ដូចជាមានបន្ទប់យាមមួយផងដែរបាទហើយនៅខាងក្រៅនោះក៏មានទីលានស្មៅសពនិមិត្តផងដែរបាទសម្រាប់អ្នកចូលចិត្តកីឡាបាល់ទាត់នៅខេត្តស្វាយរៀងបាទយុវជនគាត់ទៅជួលលេងកំសាន្តបាទពេលទំនេរពីការងារពីការសិក្សាផ្សេងៗបាទបាទទាំងនេះជាទិដ្ឋភាពទូទៅជុំវិញកីឡដ្ឋានខេត្តស្វាយរៀងបាទអតីតកាលពីថ្ងៃទី22ខែមករាកន្លងទៅប្រខណ្ឌរាជស្វាយរៀងប្រកួត Playoff ពាន AFC Cup 2020ទល់នឹង Master 7 FC បាទជើងអាចរងបាល់លីកពូឡាវនៅពហុកីឡដ្ឋានជាតិនៅភ្នំពេញមានប្រិមិត្តមួយចំនួនគាត់ងឿងឆ្ងល់ថាម៉េចបានជាមិនលេងនៅស្តាតខ្លួនឯងបែរជាទៅលេងនៅពហុកីឡដ្ឋានជាតិទៅវិញបាទបាទចំណុចសំខាន់នៃការសម្រេចចិត្តរបស់ព្រះខណ្ឌរាជស្វាយរៀងនៅក្នុងការជ្រើសយកពហុកីឡដ្ឋានជាតិនៅភ្នំពេញដើម្បីធ្វើជាការប្រកួតក្នុងទឹកដីក្នុងពានទ្វីបអាស៊ីបាទគឺដើម្បីសម្រួលដល់ភាពងាយស្រួលនៃបដិសន្ធារកិច្ចបាទគឺការទទួលភ្ញៀវបាទបាទជាធម្មតាក្លឹបមួយដែលដាក់ពាក្យស្នើទៅ AFC ដើម្បីសុំអញ្ញាប័នក្លឹបអាជីពបាទ AFC Club Licensing ចំណុចមួយដែលពួកគេត្រូវដាក់បញ្ចូលនោះគឺកីឡដ្ឋានបាទអញ្ចឹងប្រខណ្ឌរាជស្វាយរៀងមិនបានដាក់កីឡដ្ឋានខេត្តស្វាយរៀងទេគឺដាក់ពហុកីឡដ្ឋានជាតិបាទដើម្បីស្នើសុំយកអញ្ញាប័នក្លឹបអាជីព AFC បាទហេតុអ្វីបាទគឺដើម្បីសម្រួលដល់ចំណុចមួយចំនួនបាទកីឡដ្ឋានខេត្តស្វាយរៀងទី1ផ្ទុកទៅជនបានតិចតួចដែរបាទ
បាទដោយខ្ញុំបានរៀបរាប់ពីខាងដើមមកអញ្ចឹងថា Grand Stand កន្លែងដែលមានកៅអីអង្គុយត្រឹមត្រូវហ្នឹងផ្ទុកទៅជនបានតែ1350នាក់ទេបាទហើយ AFC ឥឡូវគេដំឡើងស្តង់ដារគេរឹតបន្តឹងគុណភាពនៃការធ្វើជាម្ចាស់ផ្ទះហ្នឹងកន្លែងដែលអត់មានកៅអីសម្រាប់អង្គុយ AFC អត់ឲ្យលក់សបតទេបាទបាទចំនួន1350នេះចំនួនហ្នឹងមិនតិចពេកទេបាទអាចទទួលធ្វើជាម្ចាស់ផ្ទះបានប៉ុន្តែចំណុចសំខាន់មួយទៀតគឺពាក់ព័ន្ធទៅនឹងប្រព័ន្ធសវត្ថិភាពបាទប្រព័ន្ធសវត្ថិភាពបាទនៅពហុកិលដ្ឋានជាតិគឺសវត្ថិភាពពេញលេញតែម្ដងបាទมันមានហេតុការណ៍អីអាក្រក់កើតឡើងដូចជាបាទការរត់ចូលទីលានការបំពានអីផ្សេងផ្សេងបាទគឺនៅកិលដ្ឋានខេត្តស្វាយរៀងនៅមានភាពប្រឈមច្រើនបាទក្រៅតែពីសវត្ថិភាពសន្តិសុខបាទគឺពាក់ព័ន្ធសំខាន់ជាងនេះទៅទៀតបដិសន្ធារកិច្ចបាទគឺការទទួលភ្ញៀវបាទជាធម្មតាភ្ញៀវគេមកគឺជាយន្តហោះមកហើយបាទហើយស្នងការប្រកួតអាជ្ញាកណ្ដាលហ្នឹងគេមកមុន2-3ថ្ងៃបាទដូច្នេះគេត្រូវការសន្តាគារស្អាតបាទសមរម្យសម្រាប់ស្នាក់នៅហើយគេជាយន្តហោះមកបច្ចុប្បន្ននៅកម្ពុជាយើងមានប្រលានយន្តហោះដែលកំពុងតែដំណើរការហ្នឹងគឺ3កន្លែងមានភ្នំពេញបាទសៀមរាបហើយនិងព្រះសីហនុបាទអញ្ចឹងក្រុមមកពីបរទេសភាគច្រើនគឺគេជិះមកភ្នំពេញបាទជិះមកភ្នំពេញដូច្នេះបើសិនបើលេងនៅស្វាយរៀងបាទក្រុមភ្ញៀវទាំងកីឡាករគ្រូបង្វឹករបស់គេក៏ដូចជាអញ្ញាកណ្ដាលស្នងការប្រកួតអីហ្នឹងត្រូវជិះឡានម្តងទៀតពីភ្នំពេញទៅស្វាយរៀងបាទបាទហើយពេលទៅដល់ខេត្តហើយត្រូវរកសន្តាគារដែលមានស្តង់ដារកម្រិត AFC កំណត់ហ្នឹងដើម្បីឲ្យក្រុមភ្ញៀវឲ្យស្នងការប្រកួតអញ្ញាកណ្ដាលអីគេស្នាក់នៅបាទបាទអញ្ចឹងដើម្បីកុំឲ្យសំញាំច្រើនកុំឲ្យពិបាកច្រើនបាទក៏ប្រខណ្ឌរៀបស្វាយរៀងសម្រាប់យកពហុកីឡដ្ឋានជាតិជាទីតាំងសម្រាប់ទទួលការប្រកួត AFC តែម្ដងទៅបាទបាទមិនមែនថាខេត្តរៀបចំបានទេបាទនៅទីតាំងខេត្តក៏ដោយឲ្យតែយើងមានកីឡដ្ឋានស្តង់ដារអន្តរជាតិដែល AFC គេទទួលស្គាល់មានកៅអីអង្គុយគ្រប់គ្រាន់តាមបរិមាណអ្នកគ្រប់គ្រងដែលចង់ចូលទស្សនាបាទហើយនឹងមានប្រព័ន្ធសុវត្ថិភាពនៅក្នុងកីឡដ្ឋានបាទដើម្បីការពារសុវត្ថិភាពកីឡាករអញ្ញាកណ្ដាលគ្រូបង្វឹកអីចឹងទៅបាទបាទមានសន្តាគារកម្រិតស្តង់ដារតាមការតម្រូវរបស់ AFC អីចឹងទៅបាទគឺអាចទទួលធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតរបស់ AFC បានហើយបាទចឹងដូចខ្ញុំបានរៀបរាប់មកអញ្ចឹងគឺពាក់ព័ន្ធនឹងចំណុចសំខាន់សំខាន់ទាំងប្រមាណនេះបាទដែលនាំឲ្យប្រខណ្ឌរីស្វាយរៀងសម្រាប់យកពហុកីឡដ្ឋានជាតិជាទីតាំងសម្រាប់ការប្រកួតពាន AFC Cup តែម្ដងទៅបាទតែសម្រាប់ការប្រកួតលីកក្នុងស្រុកហើយនឹងពានរង្វាន់សម្ដេចហ៊ុនសែននេះបាទប្រខណ្ឌរីស្វាយរៀងនៅតែប្រើប្រាស់កីឡដ្ឋានខេត្តស្វាយរៀងដដែលទេបាទនៅភ្នំពេញកន្លងមកក៏ធ្លាប់មានកីឡដ្ឋានឯកជនផ្សេងពីពហុកីឡដ្ឋានជាតិដែរដែលទទួលការប្រកួត AFC Cup បាទគឺកីឡដ្ឋាន OSN របស់ភ្នំពេញក្រោនបាទកាលពីឆ្នាំ2017បាទកន្លងភ្នំពេញក្រោនទទួល Home United របស់សិង្ហបុរីបាទក្នុងការប្រកួត Playoff បាទពាន AFC Cup 2017បាទប៉ុន្តែកាលនោះភ្នំពេញក្រោនចាញ់ក្រុម Home United ហើយអាចបានឡើងចូលវគ្គចែកគូទេ
ម្យ៉ាងទៀតកាលនោះបាទ2017 AFC ក៏មិនទាន់រឹតបន្តឹងគុណភាពនៃការទទួលធ្វើជាម្ចាស់ផ្ទះនឹងដែរបាទទើបតែ2019នេះហើយនឹង2020នេះដែលពួកគេចាប់ផ្ដើមកិលដ្ឋានបាទនៅក្នុងកិលដ្ឋានណាក៏ដោយឲ្យលក់សម្បត្តិតែកន្លែងដែលមានកៅអីអង្គុយទេបាទអញ្ចឹងកន្លែងណាដែលមានតែកន្លែងអង្គុយធម្មតាអត់មានកៅអីគឺមិនអាចលក់សម្បត្តិបានទេសម្បីតែពហុកិលដ្ឋានជាតិរងៃនឹងក៏លក់សម្បត្តិបានតែខាង Grand Stand ខាងមានដបូលខាងមានកៅអីដែរបាទខាងអត់ដបូលដែលអត់មានកៅអីនឹងគឺមិនអាចលក់សម្បត្តិបានទេបាទសង្ឃឹមថាប្រិមិត្តទទួលបាននៅអ្វីដែលខ្ញុំបានរៀបរាប់ទាំងអម្បាមានមកនេះបាទថាហេតុអីបានជាប្រខណ្ឌរាជស្វាយរៀងមិនលេង AFC Cup នៅ Start ខ្លួនឯងនៅខេត្តស្វាយរៀងបែរជាលេងនៅពហុកីឡដ្ឋានជាតិនៅភ្នំពេញទៅវិញ